សរសេរទាំងគ្នាយើងមកស្រាវជ្រាវបន្តពីទី3រឿងមហោបមេធំមកដែលការវិភាគមុនយើងឃើញហើយថាយុនគីនេះបានកាន់កំបុតមួយចូលទៅហាងរបស់មេធំនឹងបានភ្ជាប់តួសេរីរបស់យើងតាមទៀតមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ានទៅហើយទៅទេក៏ប៉ុន្តែនៅពីនេះគឺក៏បានបង្ហាញអំពីខ្សែជីវិតរបស់យុនគីតាំងពីក្មេងមកដែលការរបស់ក្មេងគេធ្លាប់បានសន្យាជាមួយឪពុកម្តាយរបស់គេថាធំឡើងគេនឹងព្យាយាមរៀនដើម្បីប្រឡងចូលធ្វើជាដុកទ័រឲ្យបានព្រោះថាដុកទ័រហ្នឹងគឺរកលុយបានច្រើនខ្លាំងណាស់ គេនឹងក៏បានទៅសម្ភាសធ្វើការងារនៅកន្លែងមួយក៏ប៉ុន្តែនៅពេលដែលកំពុងតែសម្ភាសនោះគឺមានបୈកគច្ជនចិត្តានបានទៅសម្ភាសជាមួយគេដែរថែមទាំងមានសមត្ថភាពនឹងខ្លាំងខ្លាំងជាងគេថែមទៀតហើយជាងនឹងទៅទៀតនោះនៅពេលដែលសម្រេចវគ្គចុងក្រោយនោះឯងគេបានជាឈ្មោះពោះនៅពេលដែលគណៈកម្មការកំពុងតែសម្ភាសគេដល់វេនគេនិយាយបញ្ចប់ពីចំណុចល្អល្អរបស់គេហ្នឹងគេបានជានិយាយមិនចេញទាល់តែសោះព្រោះរវល់តែឈ្មោះពោះរមីរមូលតែម្នាក់ឯងហ្នឹងឯង matpo a paget no tey tien ning aich mien okae nyei ban yang lo chieng ke te tiet ne tvoe ke ning oh san khum khlang men ten ko ban tae avay dae kua oh san khum khlang chi ni te tiet no keu ne pe dae ke kompoe tae angkoey ni knong bantop tek no ko ban lue neak sompheas chreuh reuh bok ke lerk pracham kromhun ning ko ban tey nyei khrien knong bantop tek ning dae tha pok ke ning mien paikapheap knong chet ruoch chesrai te hai mneah no keu che kon proh robos akek nyo ptoal tae mdaong ha ka sompheas teang oh ni kran tae che ka samdaing bampeng neuv phiep loh meur samrap kromhun robos ke tae panoh te dae yonki robos yeung ko oh san khum khlang men ten ក៏ដោយសារតែมันអាចរកការងារធ្វើបានជាបន្តបន្ទាប់ធ្វើឲ្យយុវគីរបស់យើងក៏បានធ្លាក់ខ្លួនคล้ายទៅជាកម្មករសំណង់និងធ្វើការ썹បែបយ៉ាងដើម្បីតែអាហារចិញ្ចឹមជីវិតតែប៉ុណ្ណោះបន្ទាប់ពីនេះននដោយសារតែគេมันអាចត្រំត្រោជាមួយនឹងការងារដែលជាកម្មករសំណង់យ៉ាងធ្ងន់ធ្ងរនឹងបាននឹងដោយសារតែសុខភាពរបស់គេខ្សោយជាងអ្នកដទទៀតរួមជាមួយនឹងជំភិអមណុលគេជាច្រើនផងនោះធ្វើឲ្យគេនឹងក៏បានកិច្ចចិញ្ចိမ်ពីផ្ទះរបស់គេរហូតដល់ម្ចាស់ផ្ទះជួលក៏បានមកតាមរកគេនឹងបានបដិញគេនឹងចេញពីផ្ទះថែមទៀត បន្ទាប់ពីនឹងមកគេក៏បានមកស្នាក់នៅដេកតាមចម្ចាមផ្លូវតាមសួនហើយកម្លាំងពីនោះផងដែរនឹងគេក៏ត្រូវតែមាននីតិដោះស្រាយជាមួយនឹងស្ថានភាពគ្រួសាររបស់គេគឺត្រូវផ្ញើលុយទៅឲ្យមាក់របស់គេជារៀងរាល់ខែដែលមាក់របស់គេនឹងកំពុងតែសម្រានក្នុងបន្ទទី8ដែលមិនទាន់ដឹងថាខ្លួននឹងកំពុងតែដេកនៅតាមចម្ចាមថ្នល់នោះទេអញ្ចឹងហើយជាមូលហេតុមុនដំបូងគេបងអស់ដែលធ្វើឲ្យគេនឹងកាន់កាប់ដារចូលទៅក្នុងភូចនីឋានរបស់មេឃ្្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 ្ ពេលដែលចូលទៅដល់ក្នុងហាងមេធបនឹងហើយគេកំពុងតែជង់ទៅលើទូស្រីរបស់យើងជុងជីននឹងឯងគននេះបានប្រាប់ថាអ្នកអមេនលុយនឹងជាប់នឹងខ្លួនទេលុយទាំងអស់នៅក្នុងកាបូបហើយជីលយងនៅវិញនឹងបានត្រឹមតែឈរមើលឡើងភ្នែកស្លឺតែម្ដងត្រាប់ទៅពេលនោះទូស្រីរបស់យើងជុងជីននឹងនេះក៏បានទៅប៉ះដៃជាមួយនឹង យុនគីដែលកំពុងទៅកាន់កំបន់ធ្វើដៃនាងរបោះហើយភ្លាមភ្លាមនឹងនាងក៏បានសម្マイឃើញទិដ្ឋភាពដែលជុំជិននឹងទៅបានជួបប្រទេសថ្មីថ្មីនឹងដែរដឹងថាជុំជិននឹងកំសត់បបណ្ណាហើយហើយតែសាតែសម្លេងអ្នកទាំងបីបកាយគ្នាលឺលឺពេកនឹង Facebook ក៏បានលឺនឹងបានដើរមកសួរថាមានរឿងអីបានជានិយាយលូឡាខ្លាំងម្ល៉េះយុនគីក៏តែឃើញមេធំបណ្ដោះភ្លាមនឹងក៏ភ័យឡើងញ័រតែម្ដងរួចហើយក៏បញ្ញាបញ្ញាទៅចាប់តួស្រីរបស់យើងនឹងយកមកធ្វើជាចំរាប់ខ្មាំងថាបើមេធំ យន្តគីរបស់យើងនឹងក៏ផ្ទៃយ៉ាងខ្លាំងក៏បានចេះតែថយថយរហូតដល់ទៅបះជាមួយនឹងដ ாம் ការមួយយ៉ាងដែលចេះនិយាយនឹងឯងក៏ធ្វើឲ្យគេនឹងផ្ទៃឡើងលូប្រលឹងរហូតដល់ដួលសន្លប់នៅក្នុងកន្លែងនឹងតែម្ដងបន្ទាប់ពីគេបានដឹងខ្លួនមេធមប់ក៏បានសួរចម្លើយគេដែលគេនឹងក៏បានសារភាពទាំងអស់អំពីជីវិតដ៏លំបាករបស់គេនឹងហើយគេគ្រាន់តែត្រូវការការងារធ្វើដើម្បីរកប្រាក់ចិញ្ចឹមជីវិតតែប៉ុណ្ណោះទេភ្លាមៗនឹងដែរនឹងជីវិតយើងទួបរបស់យើងនឹងក៏បានប្រាប់ឲ្យ យុនគីនឹងបានជាចូលមកដល់ទៅហើយនឹងគួរតែកម្ងងអាហារទៅកាន់មេធុំមួយមុខទៅដែលអាហារមួយមុខនោះគឺប្រកាសជាអាចសម្រេចបំណងរបស់គេបានជាមិនខានទេហើយដោយសារតែគេស្ទាក់ស្ទើរដូចជាមិនជឿខ្លាចអ្នកទាំងអស់គ្នាកំពុងតែនិយាយលេងមេធុំក៏បានសម្ lots ថាតាបំណងប្រាថ្នារបស់ឯងគឺជាអ្វីទៅគេក៏បានផ្ទៃឡើងញញមមាត់នឹងបាននិយាយដល់ម្ដងខ្លួនថាគេគ្រាន់តែចង់បានការងារមួយធ្វើជាជាក់លាក់ប្រលឹមលានពេលក្រោយពីគេនឹងគឺមានកន្លែងដែលឲ្យគេនឹងទៅធ្វើការតែប៉ុណ្ណោះទេជ ུང་ ជីនទូសរ័យរបស់យើងក៏បានបច្ចាក់ប្រាប់ទៅកាន់ យុនគីថាមុននឹងនិយាយនឹងគួរតែគិតបានច្បាស់ព្រោះថាបំណងបัฒនាហ្នឹងវាប្រកាសជាបានសម្អាតក៏ប៉ុន្តែលោកក៏ត្រូវមានការតបស្នងទៅកាន់មេធម៌ពွင့်ដែរក៏ប៉ុន្តែដោយសារតែមើលឃើញថាគេភ្លៀមភ្លាមនឹងដូចជាមិនទាន់ដឹងរឿងអីសោះនឹងឯងក៏ទូប្រុសរបស់យើងបានដឹកដៃគេទៅនិយាយគ្នានៅខាងក្រៅតែយុនគីក៏បានអោះសំណោរគិតថាក្រុមរបស់គ្នាកំពុងតែនិយាយលេងជាមួយគេហើយពួកគេបានជុំប្រ plans នៅក្នុងហាងប៉ុន្តែផ្ទុយទៅវិញបានជាក្រុមរបស់គ្នាបានចាប់ទប់គេជិះចោលនឹងបានហៅប៉ូលីសនោះទេបានជាឲ្យគេនឹងក៏ mong អាហារញ៉ាំទៅវិញហើយថែមទាំងថាអាហារនោះអាចសម្អាតបំណងរបស់គេថែមទៀត ទោះប្រុសក៏បាននិយាយថាគេអាងដល់យកដំណែងរបស់គេជាសិស្សសាលាហ្នឹងមកភ្នាល់តែម្ដងថាឬនឹងពិតជារឿងពិតមែនបំងមិនថាអីក៏អាចសម្រេចបានដែរឲ្យតែកម្ងងអាហារ២មេធ្មប់មួយមុខទៅបន្ទាប់ពីនិយាយគ្នាបានមួយសន្ទុះអ្នកទាំងពីរដូចជានិយាយត្រូវរឿយគ្នាខ្លាំងមែនទែនហើយរសារទៅខុសចិត្តដោយសារខ្លួនឯងហ្នឹងបានរៀនរហូតដល់ស្រុកក្រៅប៉ុន្តែផ្ទុយទៅវិញនឹងបានជាមិនអាចរកការងារធ្វើបានទៅគេហ្នឹងក៏បានសម្រេចចិត្តថាទោះជាមានរឿងអីកើតឡើងក៏ដោយក៏គេអាចទទួលយកបានដែរអញ្ចឹងហើយហ្នឹងក៏បានសម្រេចចិត្តចូលមកក្នុងហាងវិញកម្ងងមហូប២មេធ្មប់មួយមុខ ដែលលើនឹងមេថ្មុកក៏បានបញ្ជាទូស្រីរបស់យើងនឹងកំពុងតែមើលគ្រឿងផ្សំថាដូចជាកំពុងតែបង្រៀនទូស្រីរបស់យើងដល់ប្រយោលឲ្យចេះអំពីវិធីធ្វើមហូបនឹងផងដែរក៏បន្តផ្ទុយទៅវិញទូស្រីរបស់យើងបែរជាមិនបានប្រុងប្រយ័ត្នធ្វើឲ្យជ្រុះសិភើទៅនឹងដីដែលសិភើនោះគ្រាន់តែជ្រុះដល់ដីភ្លៀងបែរជាបាត់រੂមមុនអស់ហើយនឹងក៏បានជឿកក្បាលបន្ទាប់ពីនឹងមកទូស្រីក៏បានសួរទៅកាន់មេថ្មុកថាតើយុនគីត្រូវយកអ្វីមកបដូរជាមួយនឹងអាហារមួយមុខនេះម ទោះបីក្រនតស្ដាប់ឮភ្លៀមនឹងក៏បានបកាយនឹងបានស្ដីឲ្យមេឈ្មោះថាឬនឹងវាជារឿងមិនត្រឹមត្រូវទេបំរំរំប្រស្នារបស់គេទោចតាចមួយតែប៉ុណ្ណោះក្រនតចង់មានការងារធ្វើធម្មតាហេតុអីត្រូវបដូជាមួយដៃម្ខាងទៅវិញវាដូចជាហួហែតពេកហើយតែមេឈ្មោះក៏បានតបទៅវិញថាដៃម្ខាងនឹងជីវិតមួយតើជ្រើសរើសយកមួយណាបើមានមនុស្សម្នាក់ក៏ប៉ុន្តែជាប់ដៃរបស់គេនៅក្នុងកលៀតថ្មដែលមិនអាចដោះចេញដើម្បីរស់រៀនមានជីវិតគឺត្រូវតែសម្រេចចិត្តកាត់ដៃនោះចោលជាមិនខានទេវាដូចតែគ្នាទេនៅពេលនេះ បាទទួស្រ័យរបស់យើងក៏បានតបទៅវិញថាគណៈពេលនេះគឺអ្នកជាអ្នកសម្រាប់ចិត្តតែប៉ុណ្ណោះទេហើយមិនមាននាមាមេជាប់នៅគលៀតថ្មោដែរអ oi អ្វីទាំងអស់ថឹតលើការសម្រាប់ចិត្តរបស់អ្នកតែប៉ុណ្ណោះព្រោះបើទួជាគេបានសម្រាប់ដំណងនឹងមិនមានការងារធ្វើមិនក៏ប៉ុន្តែថ្ងៃក្រោយគេបានបាត់បង់ដៃមួយខាងទៅហើយឆាក់ជីវិតរបស់គេនឹងប្រែប្រួលទៅជាលំដាប់យ៉ាងណាມັນយូរប្រហែលអាហារក៏បានរីករល។ បាយុនគីនៅតែស្ទាក់ស្ទើរដោយសារតែគេដូចជាមិនគួរຕົកចិត្តអ្នកទាំងបីនឹងទាល់តែសោះព្រោះគេគឺជាចៅហ្វាយបានជួលមកប្លង់ក្នុងហាងនេះបែរជាទទួលគេជាមួយនឹងមហោបរកឆ្ងាញ់ទៅវិញមេភូមិក៏បាននិយាយថាអាហារនេះមិនមែន free ទេគឺមានតម្លៃរបស់វាតបស្នងហើយគាត់ត្រូវការមករៀមដៃពីរពីយុនគីទៅវិញដែលមានន័យថាគាត់បានបញ្ទុបបញ្ថយពីដៃម្ខាងនឹងមកសល់ត្រឹមតែមករៀមពីតែប៉ុណ្ណោះយុនគីនៅពេលដែលគេគិតទៅដល់ពេលវេលាដែលជួចចាំដែលបានអាចរកការងារធ្វើបានហ្នឹងគេក៏បានយល់ព្រមដែលមិនពិចារណាអីនោះទេយ៉ាងណាក្រន្តតែអត់មករៀមពីតែប៉ុណ្ណោះទេ ក៏ប៉ុន្តែត្បិតថាអត់តម្រាម២មែនគេក៏បានស្រមៃទៅដល់ភាពភ័យខ្លាចនៅពេលដែលអ្នកទាំងអស់គ្នានឹងបានមកកាត់យកមរៀមគេគេគិតថាបហាជាញ៉ាំរួចភ្លៀមនឹងប្រកាសជាអ្នកទាំងបីនឹងមកកាត់យកមរៀមរបស់គេនឹងស្រស់ស្រស់ជាមិនខានទេប៉ុន្តែមេឈ្មោះក៏បានប្រាប់ថាគាត់មានវិធីរបស់គាត់ហើយគាត់មិនមែនចេះតែយកឆៅឆៅបែបហ្នឹងទេគំគិតឲ្យដឹងវិញហួសហេតុពេកបញ្ញ៉ាប់ញ៉ាំอาរបស់គាត់ឲ្យលឿនទៅប្រសថាอาหารនេះវាថ្លៃខ្លាំងណាស់ហើយមន់មួយនឹងនឹងគឺសុទ្ធតែ បន្ទាប់ពីនេះមកយុនគីក៏មិនខកពីណ្យដតីដែរបន្ទាប់ពីបានញ៉ាំអាហាររបស់មីធ្ពុមួយមាត់ហើយគឺមួយមាត់ទៀតគឺឆ្ងាញ់ជាប់មាត់រហូតដល់អស់ដែលមិនដឹងខ្លួនតែម្ដងបន្ទាប់ពីរួយរលហើយមីធ្ពុក៏បានប្រាប់ថាចាំទទួលតែលទ្ធផលទៅរួយហើយនឹងមីធ្ពុក៏បានចេញពីកន្លែងបាត់ទៅចំណែកយុនគីវិញគេក៏បានអរគុណទៅដល់ទូស្រីរបស់យើងដែលបានណែនាំផ្លូវរបស់គេចំណែកឯទូស្រីរបស់យើងក៏បានព្យាយាមលើកទឹកចិត្តទៅដល់យុនគីថាគួរតែព្យាយាមបន្តទៀតទៅកុំតែគំប្រឹងឲ្យហូបពីលទ្ធភាពពេកចិត្តយងក៏បន្តទៀតថា យុនគីគួតតែសម្រេចចិត្តឲ្យបានច្បាស់ធ្វើអ្វីគឺជាខ្លួនឯងទៅព្រោះគេជឿជាក់ថាយុនគីនឹងគឺជាបរោះក្លាហានម្នាក់មិនមែនជាមនុស្សទន់ខ្សោយនោះទេគួតតែជ្រើសរើសយកវិធីរស់នៅដោយខ្លួនឯងទៅបន្ទាប់មកនឹងយុនគីគេក៏បានចាក់ចេញពីហាងមេធមប់មួយនឹងទាំងអារម្មណ៍រីករាយបំផុតតែម្ដងហើយនៅពេលដែលគេក៏ពងតែដើរតាមផ្លូវនោះស្រាប់តែគេបានឮសំឡេងនារីមេម៉ាយស្រ াই អ ꯏ ជួយដែលមានបរោះមិត្តធម៌ម្នាក់នឹងកំពុងតែវាធ្វើបាបនាង ដំងឡៅយុនគីក៏មើលទៅនឹងដូចជាមានភាពភ័យខ្លាចបន្តិចក៏ប៉ុន្តែបន្ទាប់ពីនឹកទៅដល់សម្ដីរបស់ជីយុងដែលបានសរសើរគេមុននឹងគេក៏មានភាពក្លាហាននឹងបានសម្រេចចិត្តចូលទៅជួយនារីម្នាក់នោះតែម្ដងទៅពើធ្វើឲ្យបារោះមេធំនោះក៏បានខឹងជាមួយគេយ៉ាងខ្លាំងនៅបានដាស់សម្ដីមករកគេគណៈពេលដែលគេនោះក៏បានដកទូរស័ព្ទព្រៀបតែនឹងខលទៅប្រាប់ប៉ូលីសក៏ប៉ុន្តែតាមពិតដែលគេបានយកចូលទៅក្នុងហាងមេតមូលមុននឹងក៏បានជួចចាញ់ពីប្អូនរបស់គេដែលធ្វើឲ្យបារោះមេធំម្នាក់នោះគិតថាយុនគីនឹងចង់សម្ឡាប់គេដែរចឹងហើយនឹងគេក៏បានដកកំបាត់របស់គេនោះព្យាយាមមកចាក់សម្ឡាប់យុនគីវិញ តែនៅក្នុងពេលបតាបតាប់គ្នានោះយុនគីគេក៏បានយកដៃរបស់គេទៅចាប់ជាមួយនឹងកំបុតជាប់ស្របពេលដែលប៉ូលីសកំពុងតែមកដល់ដែលធ្វើឲ្យគិតកោដែលជាបរិភោគមេធម៌ម្នាក់នោះក៏បានបញ្ញាបញ្ញាទៅឡប់រត់គេចពីកន្លែងនឹងដោយបានទាញកំបុតយ៉ាងខ្លាំងធ្វើឲ្យមរៀម2របស់យុនគីនឹងក៏បានដាច់ចេញពីដៃរបស់គេទៅដែលនេះវាក៏អាចជាមូលហេតុឬក៏ជាមតុយបាយដែលមេធម៌នោះមកយកមរៀម2ពីគេនឹងឯងទៅបន្តិចក្រោយមកក៏មានផ្សេងខ្មៅមួយហោះមករុំពាត់មរៀមទាំងពីររបស់គេ រឹកបន្ទោបចំណែកឯជិលយងឯវិញនឹងគេទៅរៀនដូចធម្មតាក៏ប៉ុន្តែនៅពេលហ្នឹងគេក៏បានឃើញយុនវូដែលជាមេបងធំประจําសាលានឹងក៏បងតើធ្វើបាបគ្នាឯងទៅវិញទៅពេលនោះជិលយងគេក៏បានចូលទៅខ្នងនឹងបាននិយាយថាបើយើងយករឿងទាំងអស់នេះប្រាប់ទៅឪពុករបស់ឯងប្រកាសជាគាត់នឹងខូចចិត្តមិនស្ទើរទេហើយលុតារបស់ឯងដែលជាជា வை ក្រងនោះក៏គាត់នឹងអាមមុខមិនស្ទើរដែរឯងចង់ឲ្យយើងយករឿងនោះទៅប្រាប់គាត់ដែរឬក៏អត់ទៅធ្វើឲ្យមេបងធំរបស់នែ ក្បងរៀននឹងប្រធានធនៈស្រីនឹងក៏បានមកសួរនាំដោយសារតែឃើញថាជ្រូកមានចំនួនជាមួយនឹងមេបងធំខ្លះគេមានរឿងណាបន្ទាប់ពីមេបងធំបានចូលទៅដល់ទៅនឹងនាងក៏បានដាស់ចេញពីកន្លែងនោះទៅចំណ័យឲ្យជ្រូកគេក៏បានប្រមានទៅកាន់មេបងធំម្នាក់នឹងថារឿងអ្វីទាំងអនោះសតតែមានផលតបស្នងទាំងអងឯងចាំតែមើលទៅចំណ័យលើហាងរបស់មេឈ្មោះឯនេះវិញនឹងមេឈ្មោះក៏បានមកប្រាប់ថាទីទីតគាត់នឹងមានភ្នៀវមកដល់ទៀតហើយដែលភ្នៀវម្នាក់នោះគឺមានភៀសរិរីរបស់គេនឹងរយៈពេល7ឆ្នាំហើយដល់ពេលដែលនាងត្រូវរងទុកក្នុងមករកគាត់ជួយជាមិនខាន បាទម្នាក់នឹងគឺមានឈ្មោះថាស៊ុនមីដែលនេះនឹងតែងតែមានប្រមងធ្នាចောင်းខ្លាំងតែជាអ្នកចម្រៀងដោះល្បីម្នាក់ប៉ុន្តែបច្ចុប្បន្ននាងគ្រាន់តែជាអ្នកចម្រៀងត្រេនឌីងតែប៉ុណ្ណោះក៏ប៉ុន្តែទឹកដុំសម្ល័យរបស់នាងក៏មានហ្វេនហ្វេនជាច្រើនគាំទ្រផងដែរគណៈពេលដែលកម្ពុជាធ្វើវគ្គហាត់សោមនៅក្នុងស្រីតយូមិត្តប្រុសរបស់នាងក៏បានខលមកទៅនាងក៏បានបញ្ញាបញ្ញាចេញទៅជួបគេដែលនៅពេលនោះមិត្តប្រុសរបស់នាងក៏បានយកប័ណ្ណផ្កាមិនបាញ់មកអបអបសាសតើគ្នាផងដែរហើយគេក៏បាន ទុនមីអាចខ្លាចទៅជាតារាល្បីបាននោះអ្នកទាំងពីរនឹងរៀបការជាមួយគ្នាជាមនខានបច្ចុប្បន្នគេប្រឡងជាប់កម្រិតទី2ទៅហើយនៅតែការប្រឡងម្ដងទៀតតែប៉ុណ្ណោះទេគេប្រកាសជាអាចខ្លាចទៅជាមន្ត្រីក្របខ័ណ្ឌនៅក្នុងជួររដ្ឋាភិបាលជាមនខានអញ្ចឹងហើយមេធោះក៏បានប្រាប់តូស្រីរបស់យើងថាមិនចាំបាច់ធ្វើការទេថ្ងៃនេះបិទហាងមុនទៅតែតូស្រីក៏បានប្រកែកថាអញ្ចឹងមិនគោមិនប្រាប់ខ្ញុំមុនខ្ញុំខំមកហើយនឹងមេធោះក៏បានតបទៅវិញថាអានឹងជារឿងរបស់នាងមិនមែនជារឿងរបស់ខ្ញុំនោះ នៅពេលដែលចេញទៅខាងក្រៅនាងបានជួបជាមួយនឹងនារីម혼អ្នកកំពុងតែដើរក្នុងភៀបអសាង្ខឹមចំណែកអាចិលយងក៏បានយកទូររស័ព្ទដែលក្នុងនោះក៏បានមកហៅអំពីព័ត៌មានដែលជីលយងហ្នឹងបានមើលឃើញយន្តគីកំពុងតែរងអពត្តវិហេតបាត់មួយរាមពីរហ្នឹងក៏មិនតែបច្ចុប្បន្នរដ្ឋភិបាលក៏បានសម្រេចចិត្តផ្ដាល់ប្រក្រតីមន្តអាគិជាចរានជាថ្ណោជាមួយនឹងទឹកចិត្តរបស់គេដែលបានជួយនារីម혼អ្នកនៅតាមផ្លូវសាធារណៈរហូតដល់បាត់បងរាមពីរហ្នឹងឯងផ្លាមហ្នឹងទួតស្រីក៏បានសួរទៅកាន់ជីលយងថាចុះបំណងបឋនារបស់លោកបានសម្រេចហើយឬនៅគេក៏បាននិយាយថាប្រហែលជាដូចជាបានសម្រេចដែរមកទៅ ក៏ប៉ុន្តែផលតបស្នងរបស់គេទៅការមានធម៌នោះដូចជាមិនឃើញអស់អីទាល់តែសោះតែយ៉ាងណាក៏ដោយក៏ទួលស្រីរបស់យើងនៅតែបារម្ភដែរព្រោះនាងបានជួបរឿងទាំងអស់នោះយ៉ាងយឺតយ៉ាវបន្តទៅបានឆ្លងកាត់ជាមួយនឹងហាងចាស់មួយកន្លែងរបស់តាកែស្រីចាស់ដែលបានស្លាប់ដោយសារតែបំពេញប្រាថ្នារបស់នាងនឹងឯងស្របពេលដែលកម្ពុងទៅដើរនៅតាមផ្លូវក៏ឃើញនរីម្នាក់នោះម្ដងទៀតដែលកម្ពុងទៅដើរចូលឡានដែរបានដឹកខ្លួនទៅនឹងក៏បានបញ្ហាបញ្ញារត់ទៅទៀតដែរនរីម្នាក់នោះចេញពីគ្រ ហើយបន្ទាប់ពីនាងបានដឹងខ្លួនຕະឡប់មកវិញនោះក៏ស្រាប់តែបាត់នៅរីមអ្នកនោះមិនដឹងថាទៅណានោះទេនៅពេលដែលមកដល់ផ្ទះកម្ពុងតែគេងលក់នឹងទួស្រីរបស់យើងក៏បានយល់សបអាក្រក់ម្ដងទៀតដែលនាងក៏បានយល់សបតែឃើញរឿងអាក្រក់ៗច្រើនបានកើតឡើងទាំងដែលមើលឃើញយល់គីនឹងបានទៅ plon នៅក្នុងហាងរបស់នាងមុននឹងបន្តិចហើយគេនោះក៏បានបាត់បងមករៀមពីយំស្រែកយ៉ាងឈឺចាប់តែម្ដងនៅសារតែឈាមកម្ពុងតែហូរនៅលើដៃរបស់គេបន្ទាប់មកក៏បានយល់សបបន្តទៀតត បានម្នាក់នោះហាក់ដូចជាមានឈ្មោះអីចឹងដែរហើយបើយើងក alé មើលក្នុងបន្ទប់របស់ទូស្រីរបស់យើងវិញកំពុងតែមានខ ճ ល់បោកបោកហើយខាងធ្វើឲ្យរបស់របស់ជីវចរានហ្នឹងកំពុងតែធ្លាក់រីប៉ាយដូចជាមាននារាម្នាក់កំពុងតែធ្វើឲ្យក្នុងបន្ទប់ហ្នឹងអីចឹងដែរហើយសាច់រឿងគេក៏បានបង្ហាញអំពីបំណងប្រាថ្នារបស់ទូប្រុសយើងដែលនៅពេលដែលគេបានទៅជួបមេឈ្មោះផ្កាវិភាកមុនហ្នឹងបំណងប្រាថ្នារបស់គេហ្នឹងក្រាន់តែចង់មានពេលវេលាជីវចរាននៅជាមួយទូស្រីរបស់យើងនិងសង្ឃឹមថាទូស្រីរបស់យើងនឹង គឺគេចង់ធ្វើវាដោយខ្លួនឯងនឹងសម្រាប់វាដោយខ្លួនឯងតែប៉ុណ្ណោះក៏មិនតែមេធមប់បានបញ្ចុះបញ្ចូលថាអាហ្នឹងវាជារឿងងាយស្រួលទេគ្រាន់តែញាមអាហាររបស់គាត់មួយមុខទៅហើយពោរប្រណត្តនាទៅគាត់ប្រកាសជាអាចធ្វើឲ្យទัวស្រីនឹងលងស្រលាញ់ជ័យដូចជាមនុស្សឈួតអ៊ីចឹងតែជីរយងក៏បានបដិសេធថានឹងវាមិនមែនជាការពុតគ្រាន់តែជីវិតមុនតែប៉ុណ្ណោះទេគេមិនចង់បាននោះទេអញ្ចឹងបាទបំណងប្រាថ្នារបស់គេប៉ុណ្ណឹងតែគេត្រូវបដិដដំណ័យអ្វីទៅកាន់មេធមប់វិញជាផលតបស្នងមេធមប់ក៏បានគិតមួយសន្ទុះនឹងបាននិយាយថាគឺខ្លួនរបស់ឯងតែម្ដង គឺគាត់ត្រូវការអ្នកធ្វើការផាត់ថាម្នាក់អញ្ចឹងហើយនឹងក៏ឲ្យទួលប្រុសរបស់យើងមកធ្វើការនៅក្នុងហាងមេធំនោះនឹងលក្ខណៈផាត់ថាមនឹងឯងតែគាត់ក៏បានសួរថាហើយបានជាទៅឆ្លាញ់ទួលស្រីរបស់យើងជុងជីននឹងទៅវិញទួលប្រុសក៏បានស្រមៃទៅពេលលាដែលគេបានជួបគ្នាជាមួយនឹងជុងជីនតំបងដំបូងឃើញនឹងកំពុងតែពិបាកចិត្តហើយបន្តមកទៀតនឹងក៏បានជួបគ្នានៅប៉ុបប៉លីសដែលជុងជីនក៏បានមកលឺទឹកចិត្តឲ្យគេនឹងធ្វើជាមនុស្សល្អនឹងឯងហើយសរុបមហោមេធំរបស់យើងក្នុងភាគទី3